Jani used to live in an orphanage called SKO, which is an orphanage that I used to live 13 years ago. Today is a very special case to me. I want to hear Jani's story because we have similar story. Come to visit her with me here. ខ្ញុំឈ្មោះគឹមចនីរៀនថ្នាក់ទី5អាយុ12ឆ្នាំទៅនៅមណ្ឌលកុមារកំព្រាហ្នឹងតាំងពីអាយុប៉ុន្មានដែរអូនអាយុ6 7ឆ្នាំចនីអាចប្រាប់ពីកាលវិភាគរបស់ចនីនៅមណ្ឌលកុមារកំព្រាហ្នឹងគេឲ្យចនីធ្វើឲ្យគេខ្លះខ្ញុំពេលនៅមណ្ឌលកុមារកំព្រាគាត់ទៅកាលពីគេគេឲ្យបោសសម្អាតផ្ទះហើយពេលទៅរៀនមកវិញជួយធ្វើម្ហូបដល់ពេលទៅរៀនថ្ងៃបន្តទៀតមកវិញជួយដាក់បាយទានិងស្រោចដំណាំបច្ចុប្បន្ននេះខាងអង្គការ CCTV គេជួយទំនុកបំរុងអូនហើយនឹងមីងហើយនឹងប្អូនអញ្ចឹងអារម្មណ៍អូនឯងមិនដែរនៅពេល CCTV ជួយខ្ញុំមីងនិងប្អូនខ្ញុំមានថាសុបាយហើយដែលបានពួកគាត់នឹងមកជួយខ្ញុំនិងមីងនិងប្អូនហើយខ្ញុំមានថាសុបាយហើយរំភើបដែលបានគាត់មកជួយពួកខ្ញុំនៅមណ្ឌលនឹងនៅផ្ទះខ្ញុំមានការកក់ដៅនឹងផ្ទះវិញព្រោះមណ្ឌលមានមនុស្សច្រើនពេករៀងវាអត់មានការកក់ក្ដៅជាងគ្រួសារព្រោះបានខែតួមខ្ញុំល្អដើម្បីឲ្យមានខ្យល់អុកស៊ីសែនគ្រប់គ្រាន់ចូលការអ្នកគ្រូនៅ SKO ពិបាកមែនទែនហើយដូចរូបអ្នកគ្រូឲ្យមើលហ្នឹងណាទៅស្រែចាប់ក្តាមចាប់អីហើយច្រូតស្មៅគោផងអីផងបានទៅរៀនម្ដងវេទនាហើយគេវាយគេធ្វើបាបទៀតអញ្ចឹងណាប្រធានអង្គការវាយផងអីផងអ្នកគ្រូសុបាយចិត្តដែរចានីត្រឡប់មកនៅជាមួយក្រុមគ្រួសារវិញព្រោះអីมันមានកន្លែងណាដែលល្អប្រសើរជាងគ្រួសារទេព្រោះអីអ្នកគ្រូឃើញចានីស្រស់បោះសុបាយចិត្តបាននៅមួយមីងហើយមីងស្រឡាញ់មែនទែនណាចា It is very special to meet Jani and hear her story. With your support, we can empower family to bring back their children home from the orphanage.